ឃើញ ថា ដារ៉ ោ ដុំ ថ្ម ដុះ នៅ ក្នុង មាត់ ដំរី ទឹក ពេញ មួយ យប់ តែ ម្ដង ហើយ អាយ សំបា អើយ ម្ដង នេះ យើង ពិត ជា យ៉ាប់ ហើយ ហើយ ចុះ មុន វា មាន ស្រួល ឯ ណា សំបា អើយ អ? សំលេង ស៊ី ដាន តា ខ្ញុំ ទៅ មើល គេ បន្តិច នេះ កាន់ ទៅ អីយ៉ា អ៎ ទៅ ឥឡូវ ឯង ទៅ ឥឡូវ ឯង អីយ៉ា អ៎ អូយ អូអបបាត់ខ្លួនទៅហើយ ព្រឹកព្រឹក ឡើង ខ្ញុំ ដាស់ នាង រាល់ តែដង ព្រឹក នេះ មកដល់ ស្រាប់ តែ មិន ឃើញ សង្ស័យ តែ នាង លួច រត់ ទៅ ផង ក៏ មិនដឹង ហើយ កាគ គូ មាន ដឹង រឿង នេះ ទេ ណែ លោកពូ ក៏ បារម្ភ អី ខ្ញុំ ទៅ រក នាង ឥឡូវ នេះ ហើយ ណែ មិន លឺ ទេ លបង ទុន សាយ ទៅ ប្រាប់ មរណា ភ្លាម ឡើង មាន ការ ធ្វើ ឲ្យ យើង ទៅ លឿន អី អយ ថ្ងៃ នេះ បែប អត់ អាហារ ទៀត ហើយ អបួរ បាត់ ខ្លួន ពី ភូ សំបា ត្រូវ ទៅ រក នាង ឲ្យ ទាល់ តែ ឃើញ គេថាយកមិញនេះឃើញក្មេងស្រីម្នាក់រត់តែទៅខាងជើងអ្ហាគឺពិតជាព្រៃធំនោះហើយយ៉ាប់មែនកូននេះធ្វើនេះគឺចង់ឲ្យខ្ញុំទៅតាមរោគនាងតែម្ដងហើយហើយមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាទៅហើយទេនេះហើយចេះដើរកាត់ព្រៃតែម្នាក់ឯងទៅកាត់ចាំជាឈួតមែនក្មេងនេះដល់ជាឃើញដើមជើងថ្មីថ្មីនៅម្ដុំនេះអោះមើលទៅខាងនោះអ្ហាអាយ៉ៃអោះ លឹកសំបាមកណេះលឹកគេធ្លាក់ទឹកក្នុងរណ្ដៅនេះហើយបងចុះទៅរកមើលគេសិនអូនទៅចាំបងត្រង់នេះសិនចុះបើមានបញ្ហាអីត្រឡប់ទៅភូមិប្រាប់ពួកគេឲ្យមកជួយបងផងណាឬទេម៉ារណាសំបាបងចុះទៅប្រយ័ត្នខ្លួនផងណាណែវិញសត្វនេះសាំងល្អណាស់តើវិញ ហើយចុះហេតុអីក៏វាយកចិត្តទុកដាក់នឹងអាសាទំសាយនោះខ្លាំងម្លេះហ៎អាសាទវាទៅឲ្យតែវាឡើងមកយើងទៅដាប់យកខ្ចង់វាទៅវាបានទៅហើយនោះអើកំណត់ល្អមែនអេអ្នកខ្លះហានធ្លាក់មកដែរតើម៉េចស្គាល់គេជានរណាទេ សំបាអបួរអបួរបងត្រីអរណាស់ដែលបានឃើញអូនផុតពីគ្រោះថ្នាក់យ៉ាងនេះណាអបួរប៉ិនមែនណាបងពិតជាសប្បាយចិត្តមែនណាតែក្មេងកំហួយដឹងថាឪពុកឯងប្រយុទ្ធយ៉ាងណាទេហើយវាយ៉ាងម៉េចក៏ធ្វើផ្ដេសផ្ដាស់យ៉ាងចឹងអគិតថាមិនសានមិនខ្ញុំលើកបងថាមកទីនេះដើម្បីរកខ្ចង់ថ្មខ្ញុំក៏មករកវាទុកឲ្យបងឯងនឹងណាយ៉ាងម៉េចដែរ ហើយក៏ធ្លាក់ចុះមកទីនេះត្មងតែមែនទេនេះបានចំជិះកំណត់ក្មេងមែនតែនៅហើយបន្ទោសទៅក៏គ្មានប្រយោជន៍អីដែរណាមិនអីទេអេយើងក៏ឡើងទៅលើវិញឲ្យយ៉ាងម៉េចនេះអុយស្រះនេះធំណាស់តើអុយហានេះគឺជាស្អីហឺហើយស្អីអញ្ចេះណោះស្តាឡាទីតអាហាដោះឡានគឺស្តាឡាមីតយ៉ាងម៉េចស្មានតែគ្នាភ្លឺណាស់ទៅហ៎អូគ្នានៅឃើញហើយ កន្លែងណាមានថ្មដោះឯងអាយរកឃើញថ្មនៅក្នុងមាត់ដំរីទឹកហើយស្អីទៅជាស្តាឡាទីងពូវាមិនក៏ក្រឡើងមកម្លេះវិញតិចលោពូវារកថ្មរកឃើញហើយហើយចេញតាមកន្លែងផ្សេងទៅអើអើមែនហើយ ចាំមើលគ្នាម្ដងមើលអេរតនារួចអឺដែរឲ្យចុះទៅអ្ហាមិនក៏ឲ្យគ្នាចុះទៅព្រោះឯងជាកូនចៅយើងអឺអ្នកណាកូនចៅឯងបានចុះក៏ចុះមិនកំសាកដូចឯងទេហឺអ្នកណាកំសាកវិញគឺឯងហ្នឹងយកឯង អីអាស្អីគេនេះក៏គឺមកដំរីទឹកតាមែនឯងគឺមកដំរីទឹកថ្មនោះច្បាស់ចឹងនៅក្នុងហ្នឹងហើយធ្វើមិនចូលទៅរួចទៅបើវាទុយម្លឹងម្លឹងនោះហ៎អាយខ្ញុំក៏ចូលមករួចដែរតួខ្ញុំអីអាវ៉ាចេញភ្លាមមកកុំចូលទៅអី
à vô mau chỉnh bình phía mau ឲ្យមកឲ្យយើងភ្លាមឲ្យឆាប់ឡើងទៅវិញឲ្យភ្លាមមកបើមិនចោលវាងាប់ឲ្យភ្លាមអ្ហ៎សំបាឲ្យតែគេភ្លាមទៅសំបាអើឲ្យមកណែយើទៅអឺសំបាមើលណាពូនតាង Những bạn sắp ra rồi. Ôi mấy cái chó mà quên chân á, miền bánh hạ ấy. Ôi dồi ôi. Miền bánh hạ sẽ đã hai sắm lăng. Tuần sai chân là gì? បាទស្ដាយតិចបិទមាត់ស្អីរបស់ឯទៅយើងឆាប់រកច្រកចេញពីទីនេះភ្លាមទៅទីនេះចេញមិនរួចទេអូមើលកថាចេញមិនរួចវិញព្រោះលាមភ្នំនេះគ្មានច្រកចេញនឹងណាឯងយល់ទេអូឯងនិយាយឆ្កួតឆ្កួតបើក្រាន់បានណារកច្រកឃើញទៅនេះកំពុងតែរកឯទៅសំបាយើងពិតជាចេញពីទីនេះមិនរួចមែនណាកុំបារម្ភអីជាមួយបងទៅហើយមានអីពិបាកទេ ลูกตาอะเลลางลูกตาบ่ได้นะมีเรื่องไอ้นึ่งให้ช่วยอันน่ะซัมบาซัมบาคือถ้าเบ้อๆๆๆนี่เยอะสรุปบ่ตะเมิลเอ้ลักรอจรอจังเคยเอ้ยเลื่อนอ๊ะใส่เจ้โอ้ยช่วยพองช่วยพองเอ้ย จุ้ยพองเอ้ยเอ้ยเมาบ่ไปได้ก็จรมาเลยเอ้ยโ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 อ
่วยปุ๋ยพองตุ้มตุ้มช่วยปุ๋ยพองนายบาปรามไอ้ช่างทมามายิงไปนู่นยิงสกัดช่วยไอ้อรุยคลุ้นนะเออกุมสมาร์สมัยเว้ยบ้านปราโมยิงสนญาหนังอ้อยไอ้เบี้ยเออแม่น้อยตกจัดเลยสมได้ยิงเจ้าเนอะบ้านตามยิงเมาน้อคืนตีมาดอจอดเจงให้เอาช่องทมอนุมายืนวิ่งไอ้ผักตึกนี่เอาไปใช้เตอร์อ่านยิงเอ้งตัวยืนตัวยืนสับตามันจีไอ้มาดอนเจ้าเฮ
Hey, mày có ai về tới sườn sườn lấy xăm ba? Về tới mình ngay bữa ăn tê. Hả? Hay vậy mày? Bà các bạn mình tới từ mới sai bố để thay lại bị bực mình đi, cứ thay lại được nó là ăn phun nóng đấy. Ồ, cứ trên đông tập phun dương ta. Hả? Chẳng à, pi các bạn nó chỉ chụp riêng là o hơi. Ơ, chụp phun chỉ lại nó tiện hơi vui. À, ngặt là o na vui. Lòng tương chồng. Ờ, hơ, cũng sợ mà mày bẻ cầm xa. Ờ, ơi. ជួយទៅបាយអភ័យទោសឲ្យខ្ញុំផងទៅណាសំបាមែននេះគឺមកពីទូគោមទីថ្ងៃលិចហើយខ្ញុំអាចខ្លាចជាមនុស្សវិញហើយដែលទឹករយៈនោមោសាសិទ្ធល្អណាស់ អរឬនេះមកជាខ្លាចជារឿងនិទានដល់ពីរូបបផតហើយណាអាមែនហើយខ្ញុំហាយយៈនឹងអាភ្លើពីក្បាលទៀតអាភ្លើពីក្បាលយ៉ាងនេះសំបាបានយកខ្យងថ្មទៅថ្វាយទេពធីតាគូរីហើយភូមិនេះក៏បានវិលទៅរកភាពស្ងប់ស្ងៀមវិញដែរបងសេមរណាខ្ញុំបានកត់សពគ្រប់ហើយខ្ញុំសុំប្រកល់បងសំបាតឲ្យបងវិញចុះមែនណែអឺនេះឯងយល់ព្រមថាគេអាយុច្រើនជាងអញហើយមែនទេ អ្ហ៎មិនមែនទេគឺខ្ញុំអាយុតិចជាងគាត់ពេញតើ